ជីមតូថ្ងៃនេះគឺអ្នកនរគ្នាគឺយើងទៅញ៉ាំកាហ្វេនៅកៅតាកាហ្វេដងប្រេងអញ្ចឹងណាអ្នកនរគ្នាហើយនេះយើងជិះតាមផ្លូវចូលដល់ហើយផ្លូវច្រកចូលហ្នឹងអ្នកនរគ្នាហើយកន្លែងនេះគឺជារមណីយដ្ឋានមួយដែលគេតែកែច្នៃដែរប៉ុន្តែគាត់ថាវាធម្មជាតិអញ្ចឹងអ្នកនរគ្នាហើយនេះទេសភាពដែលនៅជុំវិញកន្លែងកាហ្វេហ្នឹងហើយនេះយើងអង្គុយចាំកាហ្វេគេលើកមកឲ្យអញ្ចឹងណាយើងបានហៅហើយហើយនឹងអង្គុយនិយាយគ្នាលេងមើលទេសភាពតាមដងព្រែកអញ្ចឹងទៅហើយអង្គុយមកផ្លែតហ្នឹងក៏ខាងអ្នកគេយកកាហ្វេមកឲ្យអ្នកនរគ្នាហើយរសជាតិនិងតម្លៃនៅទីនេះគឺមានជាការសមរម្យមែនទែនអ្នកនរគ្នាអត់ថ្លៃទេហើយទេសភាពវិញញាក់ដែរហើយឥឡូវយើងមកបន្ទប់ទឹកបន្តិចអ្នកនរគ្នាថតរូបអីហើយយើងមកជួលទូកអីណាជីលេងអញ្ចឹងណានៅនេះមានជួលទូកមានគេហៅថាម៉ូតូទឹកអីដែរអ្នកនរគ្នាថ្ងៃទៅហ្នឹងគឺយើងជួលទូកជិះលេងអ្នកនរគ្នាហើយទឹកនៅនេះគឺស្អាតមែនទែនអ្នកនរគ្នាមានត្រីមានអីនៅក្នុងហ្នឹងខ្ញុំមើលទៅឃើញដល់បាតបាទហើយទេសភាពវិញបាញ់និយាយអ្នកនរគ្នាគឺដូចនៅក្នុងវីដេអូបានបង្ហាញអញ្ចឹងគឺស្អាតមែនទែនអ្នកនរគ្នាហើយអ្នកទាំងអស់គ្នាគឺទីតាំងនេះគឺអត់ពិបាករយអ្នកទាំងអស់គ្នាគ្រាន់តែយើងចេញពីវិរិញមកយើងឆ្ពោះមកបាទសម្រាប់អ្នកដែលគាត់មកពីកំពង់សោមយើងឆ្ពោះផ្លូវទៅភ្នំពេញតាមផ្លូវជាលី4អញ្ចឹងណាទីតាមផ្លូវហ្នឹងគឺយើងជិះតាមដងព្រែកហ្នឹងគឺដល់ហើយអ្នកទាំងអស់គ្នាគឺផ្លាកគេលើកធំណាស់ហើយអានេះយើងកំពុងតែជិះទូកហើយឥឡូវយើងមកមើលសក់វែងអញ្ចឹងណាអ្នកទាំងអស់គ្នាគឺស្អាតណាស់អ្នកទាំងអស់គ្នាអើយគឺណែមើលស្អាតមែនតើអ្នកទាំងអស់គ្នាក៏មើលហើយនេះសក់វែងអ្នកទាំងគ្នាហើយបាទចំពោះខ្ញុំហ៊ាននិយាយថាតម្លៃនៅទីនេះគឺមានការសមរម្យអ្នកទាំងគ្នាដូចរបស់ញ៉ាំដូចបុកល្ហុងក្តាមបុកឬក៏ម្ហូបកំងអីផ្សេងគឺតម្លៃអត់ខ្ពស់ទេអ្នកទាំងគ្នាហើយអញ្ចឹងវីដេអូរបស់ខ្ញុំចប់ហើយអ្នកទាំងគ្នាអរគុណសម្រាប់ការទស្សនាវីដេអូនេះបាយអ្នកទាំងគ្នា